ប៊ីជីងចាំពេលនេះដឹកនាំកូនចៅចេញដំណើរពួកយើងត្រូវទៅវាយប៉បិសាចមុនប៉ធំទាំង5ជួយសងសឹកឲ្យគ្រូអ៊ំពួកឯងនិងសិស្សច្បងពួកឯងចាស់អ្នកគ្រូជីងអ៊ីចាស់ឯងនៅការពារក្នុងប៉ទោះបីជាឯងទទួលដំណឹងអីក៏ដោយមិនត្រូវអត្តនាម័តខ្លួនឯងចាក់ចេញពីប៉ដាច់ខានស្ដាប់ណាឯងត្រូវតែការពារប៉អឺមីឲ្យបានល្អឬដែរទេចាស់អ្នកគ្រូមិនដឹងមិនដឹងរបត់ទេគុំមកវិញហើយមិនដឹងរបត់មានកាយដែរទេគុនស្រីមូរីយ៉ានីគុនតាណាទីដែរមកថ្ងៃមកថ្ងៃពុកអត់ឃើញគុនសោះពុកបារម្ភពីគុនណាមិនដឹងមិនដឹងបារម្ភពីបាត់ធ្វើអីតាំងពីមុនបាត់ក៏ដាហាក្នុងពិភពគុនដែរតាំងត្រូវហើយគុនអាចឆ្លាតតាំងពីតូចធ្វើអ្វីមកចិត្តទោះជាជួបប្រទះនឹងរឿងអ្វីក៏ដោយក៏អាចដោះស្រាយបានដែរពុកមិនបាច់បារម្ភពីគុនទេអរគុណបិតាហើយដែលសរសើរនឹងតែលើកនេះមិនក៏បិតាបារម្ភពីបុណ្យឥឡូវនេះមិនដូចគ្នាទេប៉បិសាចមានអ្នកខ្លាំងពូកែច្រើនណាស់ប៉ធំទាំង6ក៏មិនអាចមើលស្រាប់បានដែរបើមានរឿងអីឲ្យពុកគិតយ៉ាងម៉េចទៅគុណមីគុណឯងឥឡូវនេះធំហើយថ្មីថ្មីនេះមានរាជវង្សានុវង្សជាច្រើនចង់ស្ដីដណ្ដឹងគុណចង់បានគុណជាប្រពន្ធណាគុណដឹងទេមិនដឹងពួកបុត្រដែលបំផ្លាញទាំងអស់នោះបិតារំលឹកពីពួកគេធ្វើអីពុកដឹងថាកូនស្រីពុកជាវីរៈនារីប៉ុន្តែកូនស្រីធំហើយត្រូវតែយកប្តីពុកមិនអាចព្រួយទៅកាងាររបស់ពុកធ្វើឲ្យខកខានអនាគតមួយជីវិតរបស់កូនទេម្យ៉ាងវិញទៀតបងប្រុសកូនបាននិយាយច្រើនដងហើយបើសិនជាកូនមានពេលទំនេររៀនធ្វើម្ហូបខ្លះទៅធ្វើជាស្ត្រីមានផ្ទះបង្កើតចៅបានច្រើនឲ្យពុកមិនដឹងមិនដឹងកុំស្ដាប់ម្ចាស់បងមានបន្ទូលពេលផ្ដាស់នឹងបងប្រុសកូនស្រឡាញ់កូនណាមិនកូននិយាយថាគេនិយាយព្រះផ្ដាស់មិនដឹងបាត់ជាមនុស្សស្រីមែនប៉ុន្តែបនមិនចាញ់ប្រុសប្រមាណនោះទេបៃតាបៃតាទទួលភារកិច្ចធំពីបកូនណាដូច្នេះបានជាបនចង់រំលែកទុកពីបៃតានឹងណាបៃតាត្រង់រំលែកទៅមើលបៃតាជាស្ដេចក្រាញ់គ្រប់គ្រងកងទ័ពច្រើនជាងនេះនៅខាងក្រៅមានសង្គ្រាមច្រើនណាម្ចាស់បងជួយធ្វើសង្គ្រាមឲ្យបៃតាហើយដូច្នេះរឿងពិភពគុនកពេកកពកនឹងទុកឲ្យបុតចាប៉ុន្តែកុំឲ្យម្ចាស់បងដឹងណាបើមិនចឹងទេចំណែននិមិត្តហើយកូនឯងទាំងពីរអ្នកកាត់ពីម្ដាយតែមួយចាវ៉ាបាយពីបៃតាប្រហែលថ្ងៃសោះអសរបៃតាចម្រើនជាងមុនឆ្ងាញ់ណាប្រហែលថ្ងៃនេះពុករៀនសរសេរតាមអសរយានចិនឈិងពុកហាត់ចេះខ្លះៗយ៉ាងម៉េចអសរទាំងនេះចូលភ្នែកកូនស្រីពុកទេចូលបានចូលបានទោះបីជាបកូនណាក៏ដែរក៏សរសេរមិនស្អាតដូចជាបៃតាដែរអេកុំនិយាយអញ្ចឹងបើអ្នកក្រៅគេស្ដាប់ឮយើងប្រកាសជាមានទោសស្លាប់មកពូជឲ្យគាត់ដឹងឯងបាត់ច្បាស់ជាមិននិយាយប្រាប់អ្នកក្រៅទីគេຕົកនៅក្នុងចិនមានតែកូនទេដែលចេះអែបអបពុកនោះបាត់មិនមែនអែបអបបៃតាទេបៃតាជាស្ដេចកាញ់របស់បកូនណាបកែទាំងអសរសាសបកែទាំងវិជាគុណបៃតាជាប់លេខ1ក្នុងលោកនេះនេះឈ្មោះអីពុកមិនដឹងគុណនិយាយយ៉ាងម៉េចទេអីបៃតានេះជាស្អីនឹងគឺឈឹងគុណយំមកThank you.
គម្ពីរធម៌ជឿយ៉ាងហាត់គម្ពីរធម៌4វគ្គនេះវគ្គ3ខាងមុខចំណាយពេល2ឆ្នាំវគ្គខាងក្រោយចំណាយពេល3ឆ្នាំហើយខ្ញុំនៅជុលភ្នំនេះអស់5ឆ្នាំដែលមិនដឹងខ្លួនសំណងដែលមានកូនស្វាកំដរខ្លួនខ្ញុំមិនអប់សោះមកទៅយេកុំខ្វល់សិនមកស្រាប់ក៏ទៅពឹសចាំលេងទៅខ្ញុំទទួលបានគម្ពីរធននេះពីពូរបស់ឯងមិនត្រឹមតែហាត់យុទ្ធសាស្ត្រជាយ៉ាងបានសម្រេចហើយណាយព្យាបាលពុទ្ធកកនៅក្នុងខ្លួនជាទីបើនិយាយតែហេតុផលឯងគឺជាអ្នកមានគុណរបស់ខ្ញុំក៏ជាគ្រូរបស់ខ្ញុំដែរហើយនេះហើយខ្ញុំសូមថ្វាយបង្គំនេះហើយឯងជប់លេងទៅបានទេនៅស្ងៀមហេឯងនិយាយមកមើលខ្ញុំមានសំណាងធំណាស់ទៅទទួលបានគម្ពីរធម៌នេះមែនទេប្រមាណ100ឆ្នាំក្រោយតើមានមនុស្សអាចមកដល់ទីនេះយកបានគម្ពីរធម៌នេះដោយចៃដន្យទេអីឃើញណាខ្ញុំកាប់វាមកចុះមកចុះមកយកមកយកខ្ញុំចង់ចាក់ចេញពីកន្លែងនេះហើយត្រូវនៅទីនេះតទៅទៀតណាខ្ញុំទៅហើយទៅវិញទៅគុនស្វាខ្ញុំនៅតែឯងមិនចង់ខ្ញុំចាក់ជិះពីទីនេះទេតែដឹងទេខ្ញុំចេញទៅក្រៅមានកិច្ចការជាច្រើនត្រូវធ្វើខ្ញុំចេញទៅហើយត្រូវទៅឧតាំងរកលោកគ្រូតាខ្ញុំហើយត្រូវនៅទីនេះចាំខ្ញុំមកវិញការពីកំពីធនប៉ុន្មានឆ្នាំក្រោយប៉ុន្មានឆ្នាំក្រោយខ្ញុំត្រឡប់មកទីនេះវិញតើឯងព្រមនៅកំណត់ខ្ញុំទៀតទេអេឯងថាទៅមើលខ្ញុំគូចាក់ចេញពីទីនេះទេខ្ញុំទៅហើយទៅវិញទៅ
លីហើយខ្ញុំលីហើយកាប់ខ្ញុំនឹងជុំខ្ញុំនឹងទៅមិនបាច់ប្រឹងទេពេលនេះខ្ញុំហាត់យុទ្ធសិលជាយ៉ាងបានសម្រេចបានចេញទៅក៏មិនប្រមាទនៅទីនេះច្រើនឆ្នាំដល់ពេលចាក់ចេញពិតជាមិនដាច់ចិត្តសោះមិនដាច់ចិត្តពីខ្ញុំទឹកកូនចិត្តនិងកូនស្វានៅកន្លែងខ្ញុំចាក់ចិត្តពីគាត់ទើបជិលអង្គជួចង់ធ្វើបាបខ្ញុំទៀតក៏ខ្ញុំខ្លាចគាត់បាទខ្ញុំចេញទៅនិយាយជាមួយគាត់សិនអង្គជួអំជុំនេះអំជុំអូអូអីអីជិះណាអីធ្វើអីគឺខ្ញុំហាខ្ញុំគឺវិជិណាអូកពុះប៉ុណ្ណឹងហើយអូមរជិះនេះមិនគប់ខែអាចចេញមកនិយាយជាមួយយើងខ្ញុំខ្ញុំខ្លាចអំធ្វើបាបខ្ញុំអើចុះមិនក៏ពេលនេះមិនក៏អីមិនខ្លាចយុទ្ធសិលស្អីអោះយុទ្ធសិលជាយ៉ាងអីហាត់ចេះឲ្យរបៀបមិនអោះខ្ញុំនៅខាងក្នុងយកបាក់កូពីធំក្បាលហៅថាកូពីធំជាយ៉ាងហាត់អស់5ឆ្នាំក៏ហាត់បានស្រេចអីណាកូពីធំអោយើងមើលទីបាននេះអឺថ្ងៃនេះខ្ញុំដាក់ចប់ខ្លួនទេចាំស្អែកទៅស្អែកខ្ញុំយកមកអស់មានអីធំយ៉ាងនេះមិនក៏អាចចេញពីប្លោះថ្មនោះបានអោះអោះអឺកាប់ទៅក្នុងភ្នំនេះមិនចង្អៀតទេគ្រាន់តែមករូបខ្លួនយើងហើយប្រឹងចេញមកគឺបានពិតមែនណាលោកអូនប៊ូជីសុភីបរោះមិនប្រកាន់គំនុំចាស់កាលពីមុនយើងមិនក៏បីចំពោះឯងឥឡូវសន្យាយើងមកគុំទៅបាត់យើងអីយើងសុំអភ័យទោសអំជួអំបាយគូសំទេអញ្ចឹងចុះសាច់ពួកយើងរកមជ្ឈបាយចាក់ចេញពីនេះទាំងអស់គ្នាល្អល្អអេអាយមើលកន្លែងនោះមកអាយទៅបានទេកន្លែងនេះមើលកន្លែងនេះតែយើងអាចទៅតាមនឹងបានទេមើលនេះអំជួនេះអាចក្រៃលោកអំណាអាយធ្លាក់ងាប់ទៅដល់បីរំសាយកំហឹងជាង5ឆ្នាំរបស់យើងនេះអាយនេះងាប់ទៅងាប់ឲ្យស្លាប់ទៅងាប់ទៅអ
ឡើងមើលថាក្រោកមើលមិនក៏ម្ដេចនៅផ្ទះខ្ញុំចឹងនៅធ្វើពុតស្លាប់ទៀតឆាប់ក្រោកឡើងអេស្លាប់ពេលឬក៏មិនទេនោះអេលោកមិនតន់ស្លាប់ទេដូចជាមិនតន់ទេអូដូចជាមិនតន់ស្លាប់ទេបើលោកមិនតន់ស្លាប់ទេដេកនៅផ្ទះខ្ញុំធ្វើអីដែរប្រាប់មកមិនក៏មិនឆាប់ប្រាប់មកធ្វើឲ្យខ្ញុំភ័យអស់លីងអូខ្ញុំទៅទៅធ្លាក់ពីលើភ្នំចុះមកបាក់ជើងទាំងសងខាងកំរាប់មិនបានទេមានតែដេកនៅនេះអូអូស្លាប់ហើយលោកដេកនៅទីនេះឃ្លានឬក៏អត់ទេមិនជាឃ្លានទេតែខ្ញុំកំរាប់មិនបានមានតែបណ្ដាតាមវាសនាអីចាឆៃហើយពិតជាឈ្ងុយណាស់ឈ្ងុយណាស់ឈ្ងុយមែនឈ្ងុយណាស់ហើយអីអេគឺរបស់ខ្ញុំទេឲ្យមកឲ្យមករបស់ខ្ញុំទេលោកយ៉ាងម៉េចនឹងណែយកតែរុករៀងលោកអាក្រក់មើលណាស់ប្រយ័ត្នពួរស្លាប់តែជួបកម្មពីហើយហ៎មែនទេហាអួលហើយហ៎អួលស្លាប់តែក៏ល្អដែរក្រៃលោកឃ្លានណែមិនក៏មិនញ៉ាំតែប្រតិនំមួយអ៊ីចឹងញ៉ាំតែហេតុអីក៏ខ្សែភ្នែកនេះដូចមិនអាយខ្ញុំទេឆាប់ញ៉ាំតែខ្លាចអីញ៉ាំតែខ្លាចឆ្នាំពុលហ៎បានជាយំអ៊ីចឹងខ្ញុំមិនមានយំព្រោះតែនំទេខ្ញុំនឹកឃើញដល់រឿងខ្លះនឹករឿងខ្លះហ៎អឺមនុស្សឡប់ឡប់ដូចជាលោកអញ្ចឹងមានទុកកង្វល់អីដែរតើមានរឿងអីទៅខ្ញុំនឹកឃើញម៉ែខ្ញុំថាម៉េចតែគាត់ស្លាប់បាត់ពេលនឹងញញឹមដូចគាត់ណាថាម៉េចលោកថាខ្ញុំចាស់មែនទេខ្ញុំពិតជាចាស់ដល់ថ្នាក់នឹងមែនទេខ្ញុំពិតជាចាក់ដូចម៉ែលោកអញ្ចឹងហ៎មិនមែនទេពេលម៉ែខ្ញុំក៏ស្លាប់ក៏ស្អាតណាស់លោកក្រាន់បាលោកសើចចំអកខ្ញុំថាខ្ញុំអក្រក់មែនទេបានលោកមិនចង់រស់ខ្ញុំវាយបំបាក់ចឹងឡើយនេះនេះកុំអីណាហើយចុះមិនប្រកាន់នឹងលោកទេប៉ុន្តែលោកថាម៉ែលោកជាស្រីស្អាតចុះមិនក៏លោកយកមកប្រៀបធៀបនឹងខ្ញុំតែខ្ញុំក៏ជាស្រីស្អាតដែរខ្ញុំក៏មិននឹងថាហេតុអីយុធនីដូចគាត់មែនធ្វើតបតនីមិនស្អាតដូចម៉ែខ្ញុំប៉ុន្តែខ្ញុំចូលចិត្តមើលកូនឆ្លាតកូនឆាប់ហៅម៉ែមកហៅម៉ែមកកូនឆ្លាតហៅម៉ែមកហៅម៉ែមកហៅមកលើឡើងហេតុអីបានជាលោកចូលចិត្តមើលខ្ញុំអញ្ចឹងប្រាប់មកឆាប់និយាយមកខ្ញុំនិយាយមិនចេញទេខ្ញុំគ្រាន់តែយល់ថា
នាងល្អចំពោះខ្ញុំម្យ៉ាងទៀតពេលខ្ញុំមើលនាងខ្ញុំសប្បាយចិត្តយល់ថានាងល្អចំពោះខ្ញុំនាងស្លូតកុំធ្វើបាបខ្ញុំពិតមែនលោកខោហើយមួយជីវិតនេះខ្ញុំចូលចិត្តធ្វើបាបគេខ្ញុំសប្បាយចិត្តមិនធ្វើបាបលោកបាទថ្ងៃណាមួយខ្ញុំមិនសប្បាយចិត្តខ្ញុំនឹងប្រាប់លោកខ្ញុំធ្វើឲ្យលោកវេទនាជាងស្លាប់ទៅទីទោះបីជាលោកចង់ស្លាប់ក៏មិនអាចស្លាប់បានដែរជឿទេខ្ញុំត្រឹមនៅអក្រក់ធ្វើបាបរហូតដល់ធំរឹតតែធ្វើបាបខ្ញុំខ្ញុំរឹតតែរឹងមាំល្អចាំតែមើលទៅចាំរបស់ខ្ញុំជាខ្ញុំទៅវិញទៅជួយទៅជំនាញចង់ធ្វើបាបខ្ញុំឬក៏ចង់សម្លាប់ខ្ញុំក៏រកខ្ញុំឃើញលោកហ៊ានឯងលោកហ៊ានឯងខ្ញុំនឹងបែរបំបាក់ចិត្តលោកមិនអើលោកចេញពីទីនេះទេទៅនេះកុំនេះនេះហេតុអីក៏នៅនឹងស្រាប់តែមិនសប្បាយចិត្តនេះនេះអ្នកណាធ្វើបាបនេះប្រាក់ខ្ញុំចៅរបស់ជឿខ្ញុំជឿធ្វើបាបខ្ញុំទេខ្ញុំមិនជឿមិនចេញគឺស្នាតរបស់ខ្ញុំមកផងខ្ញុំមកផតតាំងពីកំណើតមកម្ល៉េះតែក្នុងចិត្តខ្ញុំនៅនឹងមនុស្សម្នាក់ខ្ញុំចង់បំភ្លេចគេតែខ្ញុំបំភ្លេចគេមិនបានទេខ្ញុំនឹកគេរាល់ថ្ងៃគឺជាកំណត់ម្នាក់តែមែនទេគេចិត្តធ្វើបាបនេះគេមិនល្អចំពោះនេះមែនទេត្រូវហើយគេក្អេងក្អាងណាស់ខ្ញុំឲ្យគេនៅជាមួយខ្ញុំខ្ញុំនឹងឲ្យគេនៅជាមួយខ្ញុំអស់មួយជីវិតមិនព្រមក៏ហើយចុះតែនៅជែកខ្ញុំនៅខំខ្ញុំទៀតខំរហូតដល់ខ្ញុំចេះជាពេញខ្លួនមនុស្សអក្រក់បែបនេះនឹងគប់រវល់នឹងគេតែខ្ញុំមិនអាចបំភ្លេចគេបានលោកដឹងទេខ្ញុំរកគេយូរហើយតែខ្ញុំរកគេមិនឃើញគេខាងនឹងខ្ញុំគេគេចពីខ្ញុំគេមិនរវល់នឹងខ្ញុំទេតើហេតុអីទៅហេតុអីទៅហេតុអីទៅនាងនាងខ្ញុំរកគេគ្រប់កន្លែងតែរកគេមិនឃើញគេពួននៅកន្លែងណានាងនាងគេពួននៅកន្លែងណានេះក៏ពិបាកចិត្តអីប្រឡោះក្នុងលោកនេះមានច្រើនណាស់នាងមិនបាច់នឹកមនុស្សអក្រក់នោះទេមនុស្សរស់អក្រក់មានសិទ្ធិអីនិយាយតាមគាត់នោះតើដឹងទេខ្ញុំរកគាត់យូរហើយតែរកគាត់មិនឃើញស្លាប់រស់ក៏ខ្ញុំមិនដឹងលោកមានសិទ្ធិអីនិយាយអក្រក់ពីគាត់នោះលោកមានសិទ្ធិអីទៅតើនោះគ្រាន់តែជានាងវាយនេះប៉ុណ្ណោះតើរឿងដែលខ្ញុំជួបប្រទះកំសត់ជានឹង10ដងទៅទៀតលោកត្រូវស្រីស្អាតធ្វើបាបឯងគេក៏គ្មានចេតនាធ្វើបាបខ្ញុំដែរគ្រាន់តែឃើញខ្ញុំងងពេកគេកើតក្នុងគ្រួសារអ្នកមានអពុកគឺអ្នកគុណយុបល្បីឈ្មោះម្នាក់ខ្ញុំមិនស័ក្តិសមគេទេខ្ញុំក៏បណ្ដាស្មោះស្ម័យដែរគេនឹងឪពុករបស់គេបានរៀបចំអន្តិធ្វើបាបខ្ញុំអើខ្ញុំខ្លាចទៅជាអញ្ចឹងគឺនាងជីបក់ជួយយយិនធ្វើបាបលោកមែនទេមិននាងណានៅក្នុងបរិវេណនេះជាង100យោជមានតែគ្រូសាស្ត្រជូទេដែលមានជាងគេណាស់ហើយចុះកន្លងផុតអត់ទៅតាមមើលក្នុងចិត្តខ្ញុំខ្ញុំនៅស្អប់គេអេលោកឈ្មោះអីហេតុអីមកចាំមកទីនេះឆាប់និយាយមកខ្ញុំឈ្មោះអាកូលោកអត់តកោទេហ៎តកោចឹងចឹងនេះមានតកោអីខ្ញុំអត់តកោទេពុកបង្កើតខ្ញុំមិនត្រូវការខ្ញុំឃើញខ្ញុំចង់សម្លាប់ខ្ញុំខ្ញុំមិនអាចដាក់តកោគាត់ទេម៉ែខ្ញុំគឺស្លាប់ដោយសារខ្ញុំខ្ញុំក៏មិនអាចដាក់តកោគាត់ដែរគឺមកពីមុខបាត់ខ្ញុំអាក្រក់មើលលោកមើលទៅមុខបាត់គេអាក្រក់មើលណាស់អ្នកណាក៏ថាខ្ញុំជាស្រីរួចអាក្រក់ដែរហើយខ្ញុំស្រីអាក្រក់ទៅ
នេះនេះនេះធ្វើបណ្ដាញនឹងស្លាប់ព្រះនេះវាឆ្ងាយណាស់បណ្ដាញខ្ញុំជាប្រពន្ធដល់ពួកខ្ញុំគាត់អត់មានកូនគាត់ក៏យកប្រពន្ធទី2ម៉ែទី2ខ្ញុំប្រកែកណាស់គាត់បង្កើតបានបងប្រុស2នាក់ឲ្យខ្ញុំពួកខ្ញុំស្រឡាញ់ពួកគាត់ណាស់ក្រោយមកម៉ែខ្ញុំក៏កើតខ្ញុំតែខ្ញុំមិនបានកាស់កើតមកជកូនជួយហាក្រក់ទីបងប្រុសខ្ញុំទឹកពីអាពួកខ្ញុំស្រឡាញ់ធ្វើបាបខ្ញុំធ្វើបាបខ្ញុំខ្ញុំខឹងខ្លាំងពេកក៏សម្រាប់ម៉ែទី2ខ្ញុំម៉ែខ្ញុំឃើញខ្ញុំបង្ករឿងធំក៏នាំខ្ញុំរស់តែស្មានមិនដល់ថាបងខ្ញុំពីតាមខ្ញុំតាន់ហើយក៏ចង់ចាប់ខ្ញុំទៅវិញម្ដាយខ្ញុំជួយខ្ញុំខំខាត់បងប្រុសខ្ញុំតែគាត់ពួកគេមិនបានគាត់ដើម្បីជួយខ្ញុំគាត់ក៏សម្រាប់ខ្លួនឯងស្លាប់ទៅលោកថាតែមើលម្ដាយរបស់ខ្ញុំគឺស្លាប់ដោយសារខ្ញុំមែនទេបាទពួកខ្ញុំគាត់ឃើញគាត់ប្រកបជាសម្រាប់ខ្ញុំគាត់ប្រកបជាមិនទទួលស្គាល់ខ្ញុំគាត់ប្រកបជាសម្រាប់ខ្ញុំព្រួយបន្តខ្ញុំអពុកម្ដាយស្លាប់តែកាពុកម្ដាយឈឺនោះពួកគាត់ស្រឡាញ់គ្នាគាត់ស្រឡាញ់ឈឺមកបើព្រឹកនោះប្រវត្តិអ្នកនេះម្នាក់ខ្ញុំពិតជាសម្ដែងជីវិតនេះនេះបើចឹងនេះចាក់ជាផ្ទះយូរហើយមែនទេនឹកកន្ត្រៅដល់អាណាថាម្នាក់ឯងមែនទេចឹងនេះចង់ទៅណាខ្ញុំក៏មិនដឹងដែរពិភពលោកធំយ៉ាងនេះខ្ញុំដើរទៅខាងកើតមើលរយះតែទៅខាងលិចមួយរយះឲ្យតែមិនជួបពុកខ្ញុំនិងបងប្រុសខ្ញុំនោះគឺមិនអីទេខ្ញុំមិនដឹងជាដាស់ដល់ពេលណាទៀតទេតើអាចបញ្ចប់រឿងទាំងនេះចាំជឹងខ្ញុំជីអាចដាស់បានចាំខ្ញុំនាំនេះទៅទៅរកបងប្រុសនោះហើយសួរគេមើលគេគិតយ៉ាងម៉េចបាក់កាត់បាយខ្ញុំខាប់ខ្ញុំតែគិតយ៉ាងម៉េចមិនអាចទេខ្ញុំឲ្យគេប៉ះពាល់នឹងទេខ្ញុំទៅនេះបាក់គេឃើញខ្ញុំមិនរវល់នឹងខ្ញុំតែគេចាំមិនទៅអញ្ចឹងខ្ញុំរំច្បាយឲ្យគេនិយាយជាមួយនេះអ្នកនាងនាងសៃនឹងមានអីល្អសៃមនុស្សរកក្រាស់តើលោកជាសៃតើលោកមិនដែលឃើញគាត់ផងតើគាត់ស្ដាប់សម្ដីលោកទេខ្ញុំដើររកគាត់ក៏ប្រឡាយហើយតែមិនឃើញស្មោលគាត់ទេហើយកំឡុងថាពេលនេះគាត់រស់ឬក៏ស្លាប់ដែរលោកចង់ជួយខ្ញុំមែនទេលោកមានសមត្ថភាពអីទេលោកនិយាយមកដបងខ្ញុំមានមនុស្សល្អទេតែនេះបែរជាសាច់ខ្ញុំឃើញនឹងអត់ទាំងខ្ញុំក៏ដូចនេះដែរឪពុកម្ដាយខ្ញុំស្លាប់អស់ខ្ញុំក៏អត់មានបងប្អូនដែរតាំងខ្ញុំយូរបើមនុស្សអក្រក់នោះមិនរវល់នាងទៀតពួកយើងអាចរកគ្នាជាមិត្តភក្តិខ្ញុំអាចកំណត់នាងនិយាយគ្នាការអបសុខតែបើនាងថាខ្ញុំមិនសមខ្ញុំក៏មិនហ៊ាននិយាយដែរលោកមិនសមតែខ្ញុំប្រាប់លោកទេមនុស្សអក្រក់នោះគឺស្អាតជាងលោកគេស្អាតជាងលោក100ដងឯណោះហេតុអីបានជាខ្ញុំនិយាយពាក្យមិនបានការជាមួយលោកតើលោកជាស្អីដែរតើជាស្អីដែរតើលោកជាស្អីដែរខ្ញុំត្រូវនិយាយជាមួយលោក
េតអីបានជាខ្ញុំនិយាយជាមួយលោកខ្ញុំមិនស្គាល់ទឹកលោកផងទៅទៅមិនទៅទៅមិនទៅហើយនាងគួរអានខ្ញុំនឹងថានាងប្រកបចិត្តពិបាកចិត្តខ្ញុំបានជាចិត្តរបស់នាងជឿឆៃចឹងមនុស្សអាក្រក់លោកកំពុងតែគិតស្អីហ្នឹងលោកកំពុងតែគិតថាមុខមាត់ខ្ញុំនេះអាក្រក់ណាស់មែនទេលោកមើលងាយខ្ញុំមែនទេមិនមែនទេនាងពិតជាស្អាតតែនាងចិត្តល្អពួកយើងមាននិស្ស័យគ្នាបើនាងដូចជាពួកគេអញ្ចឹងខ្ញុំបានតែមើលពីចម្ងាយប៉ុណ្ណោះអ្នកណាឲ្យលោកយកខ្ញុំត្រៀមការជាមួយជួយជីងជីងហាមិនក៏លោកគ្មានចិត្តធម៌យ៉ាងនេះលោកភ្លេចថាម្ដងនេះខ្ញុំឲ្យអីលោកញ៉ាំទីលោកភ្លេចហើយនេះគឺស្អីនេះគឺស្អីញ៉ាំទៅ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 ញ៉ាំអត់ទៅញ៉ាំទៅញ៉ាំអត់ទៅមិនក៏មិនញ៉ាំអត់ទៅនេះខ្ញុំនឹងធានាទៅបាក់ចិត្តតែរឿងក្លងផុតតើកាប់ទឹកខ្ញុំមើលទៅភ្នែកនេះស្អាតគូសកាន់តែមើលបងមកខ្ញុំហ៎មកខ្ញុំយ៉ាងម៉េចមកខ្ញុំយ៉ាងម៉េចមកខ្ញុំមិនអីទេកាន់តែហាំតិចប៉ុណ្ណោះខ្ញុំជឿថាពីមុននេះមិនមែនចឹងទេមែនទេប្រមាណថ្ងៃនេះខ្ញុំមិនហ៊ានជាប់កញ្ចក់ទេខ្ញុំដឹងថារត់តែអក្រក់មើលហើយខ្ញុំដឹងថារត់តែអក្រក់មើលហើយខ្ញុំរត់តែអក្រក់មើលហើយខ្ញុំរត់តែអក្រក់ហើយនេះខ្ញុំបច្ចេកក្រខ្ញុំបច្ចេកក្រណាឲ្យតែចិត្តល្អសារឬអក្រក់មានបញ្ហាអីទេមកខ្ញុំប្រាប់ថាស្រីកាន់តែស្អាតកាន់តែមានពុពុងក៏ខ្ញុំប្រយ័ត្នមែនទេនេះនឹងទេខ្ញុំសួរលោកលោកអាចមើលដឹងមែនទេកាលពីមុនខ្ញុំអក្រក់យ៉ាងនេះទេកាលពីមុនខ្ញុំស្អាតណាស់តើមែនទេកាលពីមុនខ្ញុំអត់មានការចឹងទេលោកប្រាប់ខ្ញុំមកតើមែនទេតើមែនទេឆាប់និយាយមកមនុស្សចម្រៃហេតុអីបានជាលោកមិននិយាយខ្ញុំមិនស្អាតទេខ្ញុំអក្រក់មើលណាស់មែនទេខ្ញុំស្អប់លោកណាស់មនុស្សចម្រៃខ្ញុំស្អប់លោកណាស់ខ្ញុំស្អប់លោកណាស់មនុស្សចម្រៃខ្ញុំស្អប់លោកខ្ញុំស្អប់លោកខ្ញុំស្អប់លោកណាស់ខ្ញុំស្អប់លោកណាស់ខ្ញុំស្អប់លោកខ្ញុំស្អប់លោកស្អប់លោកណាស់នេះនេះខ្ញុំស្អប់លោកណាស់នេះនេះមនុស្សចម្រៃខ្ញុំស្អប់លោកណាស់នេះនេះមនុស្សចម្រៃខ្ញុំស្អប់លោកមនុស្សចម្រៃមនុស្សចម្រៃខ្ញុំស្អប់លោកណាស់មនុស្សចម្រៃមនុស្សចម្រៃយប់នេះយើងបោះជំរំនៅទីនេះយ៉ាងម៉េចដែរបានផ្ទ
ទាំងសាលានេះអាចបានខ្ចូលឲ្យពួកយើងបានស្នាក់នៅទីនេះចុះស្មានមកដល់ថាកំពូលភ្នំរស្មីឆ្ងាយយូរនេះសោះកាត់គេជីដូនជីម៉ែជីដែលល្បីឈ្មោះនោះហើយមុខមាត់ទឹកជីសាហាវមែនយើងរត់ទៅដាស់រត់តែពិបាកធាតុអាកាសក៏ត្រជាក់ទីប៉ុណ្ណឹងនៅមិនទាន់បានពាក់កដាផ្លូវនៅឡើយទេលើកនេះយើងត្រូវតែសម្រុកឡើងលើកំពូលភ្នំរស្មីដុតសម្បុកបាក់បិសាចចោលឲ្យអស់សងសឹកឲ្យគ្រូអំពួកឯងនិងសិស្សច្បងរបស់ពួកឯងត្រូវហើយយើងត្រូវទៅមុនប្រហែលថ្ងៃមិនឲ្យពួកអ៊ូតាំងដណ្ដើមមនុស្សទេនាងគឺជួជាចិនណាអញចិនណានាងគួរអាណិតណាការពិតនាងនៅទីនេះដុតក្តារឪពុកនាងមែនទីមិនក៏នៅលើកំពូលភ្នំនេះតែម្នាក់ឯងចឹងសង្សារនាងបបងនឹងចោលហើយមែនទីនាងរស់នៅលើលោកនេះតើមានអ្នកអីទីចាំខ្ញុំឈុតមុខរបស់នាងខ្ញុំឈុតមុខរបស់នាងឬក៏សម្លាប់នាងចាស់ឲ្យបញ្ចប់រឿងទៅនាងខ្លាចហើយមែនទេអញរកខំមនុស្សហើយយើងមិនស្គាល់អញទេស្រីរស់អក្រក់នេះអក្រក់ហើយថែមទាំងក្រទៀតយើងបានប្រាប់នាងរួចហើយថាគ្មានអ្នកណាត្រូវកាស់នាងទៀតទីនាងរស់នៅលើលោកនេះតាមពីនៃអីទៀតតើខ្ញុំនឹងឈុតមុខនេះហើយចាំសម្លាប់នាងជាក្រាំងតើល្អដែរទេហាណាស៊ីមកុំធ្វើតែប្រាជីសំមុខហើយបិញជីចាំតើមើលមើលចាំដល់គ្នាទៅសម្រាប់ទៅជាមនុស្សល្អទេ
ទឹកជាមនុស្សអាក្រក់អត់ទន់អានេះខ្លះតើឈ្មោះអ្វីដែរប៉ាអើមិនដាក់កាត់ទីនេះឃើញរឿងអយុធធម៌ទឹកចូលមកជួយតាពិតដូចជាមិនជាមកដល់ទីហេខ្ញុំមិនបានចាញ់មកទទួលសំទុនអ្នកគ្រូសម្រាប់ហើយមិនបាច់មកខាងគាត់ទេហេបានជាមកដល់ព្រមគ្រឹះខ្ញុំទៅហើយទៅផ្ទះខ្ញុំផឹកតែមកពេលសិនទៅហីសម្រាប់នេះជាបងនេះចាំហើយចាំគិតទីខ្ញុំមិនប្រកាន់ទេប៉ុន្តែណែប៉ុន្តែយ៉ាងម៉េចប៉ុន្តែខ្ញុំមិនដឹងថាប្រុសម្នាក់នោះគិតយ៉ាងម៉េចទេខ្ញុំមានសំសាងស្អាតម្នាក់នៅឯផ្ទះសម្រាប់ទៅសម្រាប់ចោលទៅណែបាត់មកទៅស្រីចង្រៃសំអ្នកទាំងអស់គ្នាធ្វើចិត្តអស់យល់ព្រមនឹងលក្ខខណ្ឌគាត់មួយទៅតែបានទីមកខ្ញុំនៅសង្សារខ្ញុំប្រាប់ថាព្រមរៀបការជាមួយគ្នាដល់តលនោះទោះជាខ្ញុំស្លាប់ក៏បាត់ផ្លេចចិត្តដែរសម្រាប់ទៅចោលទៅចាប់សាច់ពួកយើងទៅមើលប៉ាក់ពួកគេជាមួយគ្នាក៏បានដែរប្រហែលជាអាចកម្ចាត់ចោលបានទាំងអស់អញ្ចឹងក៏ល្អដែរលឿនឡើងកំប្រើល្បិចអសោះបើមិនចឹងទេអាយនឹងស្លាប់ទាំងវេទនីអស់ឆាប់ឡើងតែចិត្តដល់ហើយនៅកន្លែងនោះនិងនិយាយថាមុនពេលស្លាប់ចង់ជុំនោះម្នាក់អាណាមិនឃើញហេតកកហល់ធ្វើស្អីមុនពេលដែលខ្ញុំស្លាប់ពិតជាចង់ជុំគាត់ណាខ្ញុំមានពាក្យប្រមាថចង់សួរគាត់តើតើគាត់ព្រមចែកនឹងខ្ញុំទឹកខ្ញុំបាត់ភ្លេចទេចាំមកភ្លេចទេអូមិនកញ្ចឹងមិនកញ្ចឹងប្រុសចង្រៃនេះហើយប្រុសចង្រៃក្រោកឡើងមើលក្រោកឡើងឆាប់ក្រោកឡើងមកពេលលឿននេះនិយាយខ្ញុំស្មានថាវានេះស្អាតសង្ហាណាស់តាពិតមើលទៅវាណាជាប្រដាក់ក្រក់ម្នាក់ប៉ុណ្ណោះនេះនំពួកគេមកធ្វើខ្ញុំមានពាក្យប្រមាថចង់សួរលោកលោកទៅទៅប្រាប់ខ្ញុំតាមត្រង់មករឿងដែលនេះចង់សួរខ្ញុំខ្ញុំអាចប្រាប់នេះតែបើសួររឿងអ្នកដតីខ្ញុំប្រាប់អ្នកដាច់ខាតរឿងអ្នកដតីខ្ញុំមិនខ្វល់ទេខ្ញុំសួរលោកលោកថាយើងទឹកពីរនាក់សុទ្ធតែកំព្រាគ្មានផ្ទះនៅដូចគ្នាលោកចង់ធ្វើជាមិត្តភក្តិនឹងខ្ញុំតាពាក្យមួយម៉ាត់នេះពិតឬក៏មិនពិតពិតមែនទេបាននិយាយអញ្ចឹង
លោកយល់ព្រមយកខ្ញុំធ្វើជាប្រពន្ធហើយតាមែនទេខ្ញុំថាចង់យកនាងធ្វើជាប្រពន្ធពីកាលោកសុំឲ្យប្រុសរូបក្រមម្នាក់ខ្ញុំចង់យកនាងធ្វើជាប្រពន្ធដែរហេតាមយើងមើលទៅណានាងរស់នៅលើលោកនេះក៏គ្មានណេដែរយល់ល្អជុលក្បាលនឹងថ្មសម្រាប់ខ្លួនឯងហេតើត្រូវទេនេះខ្ញុំស្ម័គ្រចិត្តយកនាងធ្វើជាប្រពន្ធតែខ្លាចតែនាងយកថាខ្ញុំមិនសមលោកអត់មិនកោះខ្ញុំទេខ្ញុំមិនខកនឹងទេចាប់ថ្ងៃនេះតទៅខ្ញុំនឹងផ្ដល់សុភមង្គលឲ្យនាងបំភ្លឺឬជាចាប់ចោលទោះជាមនុស្សបែបណាមកធ្វើបាបនាងក៏ដោយទោះលើបោះជីវិតខ្ញុំក៏ខ្ញុំត្រូវការពីនាងដែរលោកប្រំធ្វើជាចំពោះខ្ញុំខ្ញុំសប្បាយចិត្តណាស់តាហើយតាអាចនិយាយប្រាប់បាញ់មិនម្ដងទៀតទេនិយាយខ្ញុំស្ដាប់ម្ដងទៀតតាខ្ញុំចង់ចាំទុកក្នុងចិត្តឆាប់និយាយទៅចាប់ថ្ងៃនេះទៅខ្ញុំឲ្យនាងរស់នៅសុខសប្បាយរហូតបំភ្លឺឬជាចាប់ការពីមុនចាំតែគឺជាមានមនុស្សបានមកជួយមកវិញទីនខ្ញុំសុខចិត្តលះបង់ជីវិតការពីនេះការពិតនោះខ្ញុំហៅលោកទៅជាមួយខ្ញុំលោកមិនព្រមទៅជាមួយខ្ញុំទេលោកបែកជជែកខ្ញុំឲ្យបែកខ្ញុំទេកាប់នេះទឹកខ្ញុំជាម្នាក់អឺលោកមិនមែនគេទេកាប់ទៅអេនេះនេះបាទខ្ញុំប្រាប់អ្នកទាំងអស់គ្នាអ្នកដែលមកជាខ្ញុំនោះគឺលាក់ខ្លួននៅផ្ទះរបស់គាត់នឹងនិយាយប្រដាស់អីនឹងគឺលាក់ខ្លួននៅផ្ទះលោកមែនតើយ៉ាងម៉េចនិយាយតែប្រដាស់នឹងចាំនិយាយតាមត្រង់មកនាងបានយកក្បិតចង់ឈុនមុខអូនស្រីចដុំមួយយើងនិយាយមកទៅជួបបញ្ជាពីណានេះឈុនមុខជួចចិត្តមនុស្សដែលបញ្ជាខ្ញុំនោះគឺដូនជីមេជីនាងនិយាយតែប្រដាស់នាងក៏ចង់បំបាញ់បាក់ពួកយើងឲ្យសោះគ្មានប្រយោជន៍ទេពួកយើងរួមគ្នាសម្រាប់នឹងចោលទៅយើស្រីចក្រៃមកទៅសម្រាប់Thank you.
ាជីងអាជីងយ៉ាប់មិនទៅហ៎វិជាកូនមានចំណាក់នេះមិនក៏ចម្លែកម្លេះប្រកាសជាមានអ្នកខ្លាំងប្រកែកជួយគេដល់សម្ងាត់អីពួកយើងចាប់ទៅវិញទៅទៅយើងទៅយើងនៅតែជាវិជាគុណចឹងនេះមិនជាប្រកែមែនប្រកែមែនអ្នកណាឲ្យលោកកុហកខ្ញុំអ្នកណាកុហកនេះនេះអប្រាប់ខ្ញុំថានេះជាវិជាគុណខ្ញុំក៏អប្រាប់នឹងថាខ្ញុំជាវិជាគុណដែរប៉ុន្តែអេខ្ញុំចិត្តល្អបានផលល្អបើកុំតែមុនពេលខ្ញុំស្លាប់ខ្ញុំចង់មកមើលលោកទេលោកកុំអាចជួយខ្ញុំបានដែរតែមែនទេអូអូយជឿណាជឿណាបើដឹងថាវិជាគុណលោកប្រកែជាខ្ញុំឆ្ងាយយ៉ាងនេះខ្ញុំក៏មិនបាច់ធ្វើចិត្តល្អទ្រុកជួយជីជីងទៅសងសឹកឲ្យលោកដែរនាំទៅជិះខ្លួនខ្ញុំអត់មានប្រាំនាងឲ្យទៅជន់មកគេទេណាអាយ៉ាដល់ពេលនេះហើយនៅនឹកគេទៀតនៅគេទៀតខ្ញុំបាច់ជិះខុសទៅវិញហ៎ខ្ញុំឈប់មកសងសារលោកខ្ញុំរត់កោលោកឲ្យស្លាប់ធ្វើល្អបាច់ជិះបានផលអាក្រក់ខ្ញុំរត់កោលោកឲ្យស្លាប់រត់កោលោកឲ្យស្លាប់គេមិនមែនជាសងសារខ្ញុំទេគេស្អាតឬអាក្រក់មានអីតេតទៅខ្ញុំអេចឹងចម្លែកណា